្លាអូនក្លាណាក្លាអោស្ដាយមកឈូតមកក្លាអូនអូឆ្លងឆ្លងអូក្លាទៅយ៉ាក្លាវើក្លាឈូតខ្លាយអីល្អចង់ចែលោកចោះចោះចោះចុះចុះចាំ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 เลือกกันแล้ว